បាទលំហាត់កឲ្យយើងរកសមីការរង្វង់ដែលមានអង្កត់ផ្ចិត AB អង្កត់ផ្ចិត AB ដែល A គឺមានអាប់ស៊ីដល់3អនៃ0និង B មានអាប់ស៊ីដល់1អនៃ0ចឹងយើងមើលចម្លើយបាទអញ្ចឹងយើងដាក់មកសេមកយើងដាក់ថាករកសមីការរង្វង់បាទរកសមីការរង្វង់បាទអញ្ចឹងយើងនេះខ្ញុំគឺជាការឧទាហរណ៍របស់ខ្ញុំណាខ្ញុំគូរូបចំណុចនេះគឺជាចំណុច A គឺដល់3 0បាទខ្ញុំឧទាហរណ៍ថាចំណុចនេះគឺជាចំណុច B បាទដល់1 0អញ្ចឹងមកណាបាទអញ្ចឹងវាជាអង្កត់ផ្ចិតបាទអង្កត់ផ្ចិតបាទអញ្ចឹងបើហ្នឹងវាជាអង្កត់ផ្ចិតដល់ពេលចំណុចពាក់កណ្ដាលនៃអង្កត់ហ្នឹងបាទវងចេះរវងយើងគូមកយើងគូបញ្ជាក់នេះខ្ញុំគូដៃណាឧទាហរណ៍ណាបាទឧទាហរណ៍ជារង្វង់អញ្ចឹងចំណុចនេះគឺជាចំណុចផ្ចិតបាទផ្ចិតគឺចំណុចកណ្ដាលនៃអង្កត់ AB អញ្ចឹងចង់សរសេរសមីការរង្វង់បានលុះត្រាយើងស្គាល់ផ្ចិតនិងស្គាល់កាំបាទជាដំបូងយើងត្រូវសរសេរសមីការស្តង់ដារសិនបាទអញ្ចឹងសមីការស្តង់សមីការស្តង់ដារបាទសមីការស្តង់ដារបងប្អូនចាំហើយគឺទម្រង់ x ដល់ a អូការ៉េបូកឲ្យ y ដល់ឲ្យ b អូការ៉េហើយស្មើនឹង o ការ៉េបាទអញ្ចឹងនៅក្នុងហ្នឹងគឺចំណុច a b ហ្នឹងផ្ចិតណាផ្ចិតបាទហើយ a យើងកាមហើយបាទវាជាកាំឥឡូវយើងត្រូវរកផ្ចិតឲ្យឃើញបាទផ្ចិតជាចំណុចកណ្ដាលនៃ AB អញ្ចឹងគេបានអង្គនៃផ្ចិតគឺ i ឬក៏យើងដាក់គេបានបាទអញ្ចឹងខ្ញុំដាក់ថា i នេះគឺ AB រូបនេះ i គឺផ្ចិត AB អញ្ចឹងខ្ញុំដាក់ថា A ជាអាប់ស៊ីអញ្ចឹងវាស្មើនឹងអាប់ស៊ីរបស់ចំណុច A បូកអាប់ស៊ីរបស់ចំណុច B អញ្ចឹងវាដក1ចែក2កូនៃចំណុចកណ្ដាលអញ្ចឹងវាស្មើនឹងដក2បាទហើយដូចគ្នាដែរ B គឺយើងយកអរណីចំណុច A បូកអរណីចំណុច B បូក0ចែក2គឺស្មើ0ដូចគ្នាបាទអញ្ចឹងយើងឃើញ A ឃើញ B ឥឡូវយើងត្រូវរកមួយចំណុចទៀតយើងរក A យើងរក A ការ៉េតែម្ដងណា A ការ៉េគឺជាចម្ងាយពីផ្ចិតទៅចំណុចនៅលើខ្សែបន្ទាត់នៃវងលើគៀមនៃវងអញ្ចឹងយើងយក A ហ្នឹងយើងយកចម្ងាយពី I ទៅ A ក៏បានយកចម្ងាយពី I ទៅ B ក៏បានឥឡូវយើងយកចម្ងាយពី I ទៅបាទពី I ទៅ B មកអញ្ចឹងយើងបាន xb ដកឲ្យ xi បាទអូការ៉េបូកឲ្យ yb ដក yi អូការ៉េបាទហ្នឹង a ការ៉េបងប្អូនចាំមិនចាំដាក់ xi xb xi ដូចខ្ញុំទេជំនួសលេខយកមកតែនេះខ្ញុំធ្វើលក្ខណៈបញ្យលអញ្ចឹងស្មើ xb គឺដក1បាទអញ្ចឹង ដក1ដក xi យើងរកខាងលើឃើញនេះគឺ a ហ្នឹងគឺដក2អញ្ចឹងវាដកប៉ះដកទៅជាបូក2អូការ៉េបូកឲ្យ yb គឺ0បាទ0ដក yi គឺ0ដូចគ្នាណានេះ b ចំណុច b គឺជា yi អូការ៉េបាទអញ្ចឹងស្មើអានេះស្មើនឹង1ស្មើ1បាទគណនាឃើញ1ព្រោះដក1បូក2សល់1 1ការ៉េគឺ1អញ្ចឹង a ស្មើនឹង1អញ្ចឹង a ស្មើ1យើងជំនួសចូលមកចប់ហើយណាយើងស្គាល់អស់ហើយដូចនេះបាទដូចនេះអឺដាក់យកមកគឺ x ដក a គឺដកឲ្យ2ដកប៉ះដកវាជាបូក2អូការ៉េបូកឲ្យអឺ y ដក b អញ្ចឹង y ដក0 b យើង0អូការ៉េអញ្ចឹងស្មើ a ការ៉េ a ការ៉េគឺយើងគឺ1ស្មើឲ្យ1បាទយើងដាក់ប៉ុណ្ណឹងគឺជាចំចម្លើយរបស់លំហាត់ហ្នឹងបាទរង្វង់ខ្ញុំគូសដៃវាអត់ស្អាតទេអញ្ចឹងបើយើងមានដែលឈានយើងគូសវាឲ្យស្អាតបាទណាអរគុណ។